នេះជាលទ្ធផល makeup របស់ខ្ញុំអញ្ចឹងបែបស្រាលស្រាលតិចតិចហ្នឹងណាគាត់ចង់និយាយពីការប្រើប្រាស់ physical sunscreen ប៉ុណ្្នឹងឯងចា៎អ្នកនរគ្នាដឹងហើយថា physical sunscreen ឬ mineral sunscreen គឺជា sunscreen ដែលពិបាកលាបមែនទែនមកព្រោះសារវាបន្សល់នៅភាពសអញ្ចឹងណាវាដូច chemical sunscreen ទេប៉ុន្តែវាស័ក្តិសមបំផុតសម្រាប់អ្នកដែលគាត់មានតិចពោះកូនក្មេងឬក៏អ្នកដែលគាត់មានស្បែកមុខប្រតិកម្មអញ្ចឹងណាមូលហេតុឲ្យខ្ញុំជ្រើសរើសយកវាគឺដោយសារតែមុខរបស់ខ្ញុំគឺឲ្យតែលាប chemical sunscreen សារថាភ្នែករបស់ខ្ញុំគឺមានបញ្ហាចឹងទៅពេលដែលមានបញ្ហាគឺនៅពេលដែលលាបពួកនឹងទៅវាធ្វើឲ្យកាហាយកាហាយភ្នែកផ្សាផ្សាភ្នែកអញ្ចឹងណាហើយណាមួយវ៉ាន់តាកាត់ពីឲ្យហើយបាត់តែម្ដងយកទៅទុកណាដងវិញដៃទៅទុកណាហើយសង្ឃឹមថាតិចតិចនឹងរកឃើញអញ្ចឹងណាអ្នកនរគ្នាមើលសាច់ chemical sunscreen គឺងាយស្រួលលាបហើយវាស្រួលហើយងាយស្រួល make up ទៀតតែបើ physical គឺងាយទេហើយមុខយើងអ្នកហាត់ប្រាណជាមួយដល់ពេលបាត់ហាត់ប្រាណញើសអូយគឺសោពេញមុខមកហើយការ make up របស់យើងក៏វាស្រួលមែនដែរស្រួលមិនស្រួលគឺស្រួលពេញមុខហ្មងតែត្រូវតែជ្រើសរើសយកវាពួកដូចស្អីវាអត់កាហាយភ្នែកនិយាយរួមទៅផលិតផលអីក៏ដោយគឺតែងតែមានចំណុចខ្លាំងនិងចំណុចខ្សោយរៀងរៀងខ្លួនអញ្ចឹងណាដូច physical អញ្ចឹងបើសិនជាអ្នកដែលគាត់មានសម្បល់ខ្មៅឬក៏ស្អាមគឺដឹងតែពិបាកក្នុងការលាបហើយក៏ខ្ញុំគិតថាប្រហែលជាមិនជ្រើសរើសយកវាទេតែបើសិនយើងជាស្ត្រីមានតិចពោះជាកូនក្មេងមុខប្រតិកម្មអូខេយើងជ្រើសរើសយកវាគឺស័ក្តិសមបំផុតហ្មងសម្រាប់ chemical គឺអត់ទេគឺងាយស្រួលលាបងាយស្រួល make up អត់បន្សល់នៅភាពសស្រួលអញ្ចឹងតែអ្នកនរគ្នាត្រូវចាំថាអ្នកនរគ្នាសូមជ្រើសរើស sunscreen គឺត្រូវជ្រើសរើស sunscreen ណាដែលអ្នកនរគ្នាចូលចិត្តហើយចង់លាបវាពួកយើងត្រូវរៀបផ្លាយវាម្ដងទៀតបើមិនយើងជ្រើសរើស sunscreen ដែលយើងអត់ចូលចិត្តអញ្ចឹងមានអារម្មណ៍ថាពេលលាបវាយើងមានអារម្មណ៍ថាធុញអញ្ចឹងយើងអត់ចង់លាបអញ្ចឹងគឺយើងមិនអាចការពារស្បែកមុខបានដែរព្រោះ sunscreen គឺសំខាន់ណាស់សម្រាប់យើងបើយើងមិនបានប្រើវាបានត្រឹមត្រូវទេប្រកបណាស់ស្បែកមុខរបស់យើងប្រកបជាងាយនឹងមានបញ្ហាអញ្ចឹងណាអញ្ចឹងត្រូវជ្រើសរើសអ្វីដែលយើងពេញចិត្តអូខេឥឡូវគឺចាប់ដើមរួចរាល់ហើយតលាក់សក់សេះមកតលាក់សក់សិតសក់មកអែមដែរហ្នឹងណាបែបស្រាលស្រាលតិចតិចឯអ្នកនរគ្នាសម្រាប់វីដេអូនេះក៏មិនបានបង្ហាញអ្នកនរគ្នាពីរបៀបនៃការ makeup ដែរគាត់ថាអានអ្នកនរគ្នាចេះជ្រើសរើស sunscreen ឲ្យសមនឹងជាមួយនឹងស្បែកមុខរបស់យើងម្នាក់ម្នាក់អញ្ចឹងណាហើយរួចរាល់បង្ហាញរាងតិចទៅហើយហ្គែនខ្ញុំកំពុងតែរត់ហ្នឹងគឺហ្គែន 2S អរគុណច្រើនដល់អ្នកនរគ្នាបានមើលវីដេអូនេះអរគុណ